បញ្ហាតាគាត់ទៅព្រួយបារម្ភយ៉ាងឯកទេសហ្នឹងគាត់លោកលោកស្រីហ្នឹងក៏មានប្រសាសន៍ថាគាត់ព្រួយបារម្ភថាកណ្ដាលថ្ងៃក្រោយពេលយើងកណ្ដាលមេរោគធ្វើទុកយើងភ្លាមយើងដាក់សំផ្សាអត់ដេញជុលនៅអ្នកឯកទេសគេរកខំរកសំផ្សាថ្មីប៉ុន្តែអ្នកឯកទេសថ្មីថ្មីពីថ្ងៃនេះទៅនិយាយមើលថ្ងៃណាខ្ញុំគិតដូចមិនប្រហែលថ្ងៃមុនខ្ញុំរងនឹកឃើញខ្ញុំទៅសេងហើយម្សិលមិញនេះមួយទៀតម្សិលមិញនេះបងប្អូនម្សិលមិញគឺថាវត្ថុជាតិរបស់អូស្ត្រាលីនឹង IBC នឹងគេនិយាយគេនិយាយពាក្យមួយគេថា AMR ពាក្យថ្មីគេថា AMR អង់គ្លេសណា A M និង R បារាំង A M R ដែរណាបាទ AR sorry នឹងគេថា antimicrobial resistance នឹងមានន័យថាថ្នាំផ្សះនឹងវាទៅជាស៊ុំនេះសារអ្វីខ្ញុំជម្រាបបន្តិចទៀតពីរឿងប្រវត្តិថ្នាំផ្សះទៀតព្រោះវាជារឿងមួយក្តៅក្តៅញីរាល់អាទិត្យណាអ្នកឯកទេសនិយាយរាល់អាទិត្យជម្រាបបងប្អូនណាហើយបងប្អូនត្រូវគិតបន្តិចជាពិសេសបងប្អូននៅប្រទេសផ្សេងផ្សេងទៀតជាប្រទេសដែលស្រួលទិញថ្នាំផ្សះណាសូមបងប្អូនគិតឲ្យបានដិតដល់ក្នុងការប្រើថ្នាំផ្សះគណៈកម្មការតាមតាច្រើនមានបញ្ហាដល់ពិភពលោកដល់ទាំងអស់គ្នាគឺថាគេព្រួយព្រួយបារម្ភមែនតើណាជាពិសេសអ្នកឯកទេសមួយដែលជំនាញម្សិលមិញនេះគាត់និយាយថាឥឡូវនេះគាត់ព្រួយបារម្ភរឿងប្រើថ្នាំផ្សះសម្រាប់ការពារអាការពីអីការពារវះកាត់នេះយើងខ្មែរយើងចេះថាអីមិនសូវខ្លួនរត់ថ្នាំផ្សះអានោះកាន់តែបញ្ហាទៀតអានោះវាមិនចាំបាច់យើងគេប្រើតែតិចអូដុកទ័រឲ្យថ្នាំផ្សះស្រួលមករកខ្ញុំច្រើនណាអូតើការថ្នាំផ្សះដុកទ័រនៅខ្ញុំជូនមិនបានទេច្បាប់តឹងណាស់នៅស្រុកនេះគឺព្រោះថ្នាំផ្សះនឹងទៅឲ្យសមកណ្ដាលសមទៅខ្ញុំអត់មានអ្វីជួយយើងទាំងអស់គ្នាទេអាហ្នឹងដែលជាបញ្ហាខ្ញុំពុយបារម្ភបាទបងប្អូនត្រូវគិតកន្លែងនោះមែនតើបាទហើយម្ល៉េះជាពិសេសមុននឹងវះកាត់ស្រុកនេះកន្លែងស៊ីសងនឹងរបៀបវះកាត់ឲ្យមួយណាគេត្រូវការចាក់ថ្នាំផ្សះមុនឬក៏យើងទៅដកថ្មីក៏គេឲ្យជូនថ្នាំផ្សះយើងមុននេះគេខ្លាចយើងមានរោគរលាកបេះដូងអីណាការដែលជូនការពៀមុននេះជាពិសេសការវះកាត់ការវៃវៃណាណាព្រួយបារម្ភថាកាលយើងចេះជូនយើងទៅអាមេរុកវាសមថ្នាំផ្សះថ្នាំផ្សះទៅវាមានបញ្ហាបញ្ហាតាគាត់ទៅព្រួយបារម្ភយ៉ាងនេះឯកទេសផ្សះហ្នឹងក៏លោកលោកស្រីហ្នឹងក៏មានប្រសាសន៍ថាគាត់ព្រួយបារម្ភថាកាលថ្ងៃក្រោយពេលយើងកណ្ដាមេរោគធ្វើទុកយើងភ្លាមយើងដាក់ថ្នាំផ្សះអត់ដេញជុលយើងមានតែថាអ្នកណាហ្នឹងគាត់និយាយដូចបំភៃខ្លាំងដែរណាគាត់ថាអ្នកណាតែមានមេរោគធ្វើទុកហើយដាក់ទៅគឺចប់តែកណាមានមេរោគមុខរបស់យើងយើងស្លាប់តែមកចូលខ្លួនយើងយើងស្លាប់គាត់និយាយនេះសួរធ្វើឲ្យយើងភ័យហ្មងណាបាទគាត់ថាយើងគាត់ព្រួយបារម្ភអញ្ចឹងម្ល៉េះគាត់ចង់ឲ្យអ្នកឯកទេសផ្សេងផ្សេងខាងវះកាត់កាអីកុំសូវប្រើថ្នាំផ្សះមុននឹងវះកាត់ណាព្រោះយើងខ្លាចវះកាត់និយាយទៅពពៀននេះគឺយើងទៅពពៀនតែនិយាយពីយោថ្នាំផ្សះឲ្យយើងវះហើយណាក៏គេពយោឬក៏ពយោមុននឹងវះណាដើម្បីការពារខ្លាចមាននេះពុកខំកាពះមានរោគច្រើនជួនអីខ្លាចមាននេះណាអានឹងគឺជាការពុលបរំឡំពិបាកមាននិយាយមែនតើម្ល៉េះមានតែមួយទេបាទអរគុណបងអូនរ៉ូសេលីដាមានតែមួយទេអូអាមួយខ្ញុំមកដល់ទីសូសូស្រីហេតអាមួយមានតែមួយទេយើងត្រូវការប្រើប្រុងប្រយ័ត្នមិនមែនត្រឹមតែថាអ្នកជំងឺទេការពុលបរំគឺត្រូវការវិជ្ជាបណ្ឌិតទៀតហើយឥឡូវនេះអ្នកឯកទេសនិងវិជ្ជាបណ្ឌិតនិងអ្នកជំងឺទាំងអស់គ្នាត្រូវពុលបរំខ្ញុំជម្រាបបងប្អូនញឹកញាប់មែនតើរឿងតាមផ្សារនឹងនិយាយត្រង់ពុទ្ធិកាពីពុទ្ធោរោដូចឆ្នាំ2014នេះខ្ញុំចេញទៅស្រុកខ្មែរអង្គការសហជីវជាតិខ្លាចព្រៃសុខភាពណាអញ្ជើញខ្ញុំទៅបញ្យលបងប្អូនជាពិសេសខាងអាចស្ពេកទៅស្រុកខ្មែរទេហើយយល់អំពីការរៀបចំប្រែប្រួលរំផ្លៃសុខាភិបាលនៅហ្វាមស៊ីស្រុកយើងណាគឺព្រួយបារម្ភគឺតាមផ្សះខ្ញុំចាំខ្ញុំចាំ CBN សួរសំភារខ្ញុំហ្នឹងខ្ញុំក៏ជម្រាបអញ្ចឹងមកណាទូទូ CBN ចាំថាខ្ញុំព្រួយបារម្ភគឺតាមផ្សះជាងគេសុំនឹងទីបានតាមចិត្តទេបានតាមចិត្តអានេះដែលប្រយមបរំចេះសុកនេះមិនងាយបានតាមចិត្តទេបងប្អូនណាកុំប្រើតាមចិត្តប្រើប្រែអស់មកអប់ណាហើយខ្ញុំជម្រាបអំពីប្រវត្តិសាស្ត្ររបស់តាមផ្សះបន្តិចអានេះគឺជាដំណឹងថ្មីថ្មីបាទខ្ញុំជួយខ្ញុំមកក្នុងប្រធានបទខ្ញុំចេញដាក់ដំណឹងថ្មីថ្មីមកណាដំណឹងថ្មីថ្មីបងប្អូនឃើញណាដូចខ្ញុំប្រាប់អញ្ចឹងដើម្បីឲ្យបងប្អូនយល់ទេមើលស្អីស្អីដែលមានចាប់ដើមថ្មីថ្មីក្នុងពិភពលោកខ្ញុំជួយបងប្អូនដឹងជាមួយខ្ញុំដាក់ក្នុងនឹងដាក់មិនខ្ញុំចង់ឲ្យបងប្អូនដឹងបន្តិចណាដើម្បីឲ្យយល់ថាខ្ញុំដាក់ហ្នឹងគឺអំពីអ្វីទៅចង់ឲ្យបងប្អូនដឹងណាដើម្បីឲ្យកុំឲ្យបងប្អូនខ្លាចខ្លាចច្រឡោះដែរខ្ញុំខ្លាចច្រឡោះប្រធានបទយុគនេះដែរណាខ្ញុំដាក់ថាម៉េចគេថា hot news ណា hot news ហ្នឹងគឺដំណឹងថ្មីថ្មីក្តៅក្តៅហ្មងដែលខ្ញុំជូនបងប្អូនហ្នឹងណាហើយស្អីស្អីដែលគេរកឃើញថ្មីថ្មីខ្ញុំជូនបងប្អូនហ្មងបាទវាមានច្រើនប៉ុន្តែសំខាន់សំខាន់ខ្ញុំយកយកនេះទៅកន្លែងសំខាន់សំខាន់ទេដូចខ្ញុំជម្រាបអំពីថ្នាំដែលគេដកចេញពី pharmacy នឹងមួយហើយថ្នាំដែលតាមផ្សះនេះគឺជារឿងដំណាំដំណឹងថ្មីថ្មីនេះដែលបងប្អូនពិភពលោកយើងក៏ប្រើក៏ច្រើនដែរប្រទេសផ្សេងផ្សេងដូចប្រទេសថៃប្រទេសវៀតណាមប្រទេសអីក៏ប្រើ
ច្រើនដែរដោយមិនបានយកចិត្តទុកដាក់នៅផលវិបាកនិងគុណវិបត្តិទៅអនាគតរបស់តាមផ្សារបងប្អូនចឹងបានយកនេះខ្ញុំជម្រាបបងប្អូនបន្តិចចឹងមិនដាក់តាពីដែរ hot new ហ្នឹងគឺថាដាក់ថាខ្ញុំព្រឹកបងប្អូនដាក់ដំណឹងថ្មីថ្មីខ្ញុំដាក់ដែរហើយស្អីស្អីទៅរកគ្នាថ្មីថ្មីណាអាហ្នឹងហើយខ្ញុំជម្រាបតាមផ្សារប្រវត្តិតាមផ្សារបន្តិចទៅបងប្អូនណាឲ្យយល់បន្តិចរឿងអីតាមផ្សាររឿងអីយើងរកបានយូរណាជម្រាបបងប្អូនបន្តិចជាប្រវត្តិសាស្ត្រខ្ញុំឆ្នាំ1800គឺយើងរស់បានត្រឹមអាយុ30ឆ្នាំនេះសូមស្វាគមន៍បងប្អូនទាំងអស់ជីវិតមនុស្សយើងក្នុងឆ្នាំ1800ក្រោមឆ្នាំ1800យើងរស់បានត្រឹមតែ30ឆ្នាំគឺយើងទៅទៅវិញយើងចាក់ឋានឆ្នាំ1900 100ឆ្នាំក្រោយមកយើងរស់បានតែ35ឆ្នាំថែមណា35ឆ្នាំមកទៀតណាតែដល់តែរោគធំផ្សះឃើញនេះលោក Florence នេះថាខ្ញុំចាប់ដូចគាត់ជាជនជាតិអូស្ត្រាលីផងរោគគេអាពេនីសេលីនណាបងប្អូនអាពេនីសេលីនខ្មែរយ៉ា5000ណាយ៉ាងគាត់5000ពីដើមយ៉ាហៅតែ5000ណាពេនីសេលីនណាអាថាផ្សះមុនគេបងគឺពេនីសេលីនអានឹងឯងសັບតែជួយបន្ថយការស្លាប់ដោយសារមេរោគតែម្ដងណាម្ល៉េះអាពេនីសេលីនថោកមែនតើនៅប្រើការសុខថ្ងៃនឹងប៉ុន្តែការប្រើយើងប្រើមិនប្រុងប្រយ័ត្នវាធ្វើឲ្យខ្លាំនឹងស៊ាំនឹងមេរោគអាពេនីសេលីនក្រោយមកអ្នកឯកទេសខាងឆ្នាំនឹងគឺជាសពការីនឹងគេប្រែប៉ែអាពេនីសេលីនទាំងជាអាម៉ុកស៊ីសេលីនខ្មែរយើងស្គាល់អាម៉ុកស៊ីលម៉ុកស៊ីលណានឹងគេបង្កើតតែហ្នឹងគឺថាដើម្បីឲ្យពេនីសេលីនត្រូវញ៉ាំមុនបាយចេញកាលម៉ោងមុនបាយយ៉ាងតិចបាយហើយ2ម៉ោងក្រោយណាកុំឲ្យវាខ្សោយបើយើងញ៉ាំជាមួយបាយជាមួយម្ហូបអាហារវាធ្វើឲ្យថាមិនខ្សោយវាសាទឹកកាពះចេញមកវាធ្វើឲ្យជាតិថាមសានឹងខ្សោយណាមិនខ្ញុំមិនបាច់ពយល់ជ្រៅខ្លោចបងប្អូនយល់ទេថាវាធ្វើឲ្យសរីរាង្គកាយរបស់ថាមសានឹងវាបែកណាខូចខាតម្ល៉េះហើយគេបង្កើតរោគអាមធ្យមមួយទៀតដើម្បីបានកុំឲ្យខូចសាទឹកកាពះក៏គេបង្កើតអាម៉ុកស៊ីសេលីនទៅហើយវាឈីបវាថោកទៀតណាសំខាន់ណាស់ណាហើយយើងប្រើដល់ប្រើដល់ឡើងពិភពលោកព្រួយបារម្ភយើងស្អីក៏ប្រើរោគតាមអាម៉ុកស៊ីលស្អីក៏ប្រើអាម៉ុកស៊ីលខ្ញុំខ្លាចមកមួយរោគតាមអាម៉ុកស៊ីលខ្ញុំខ្លាចតែអាហ្នឹងតែព្រួយបារម្ភបងប្អូនខ្ញុំជម្រាបតិចចុះប៉ុន្តែយើងរួមបានយូរយើងគុណ2ដងពីយុ35 30ទៅ35ដែលយើងបាន70ផ្លាយពិភពលោកនេះយើងជនជាតិអូស្ត្រាលីក្នុងឆ្នាំថ្មីថ្មីនេះយើងរួមបានលេខ3លេខ3មានន័យថាយើងរួមបានយូរជាងគេទី1ម៉ូណាកូទី2ប្រទេសជប៉ុនទី3ប្រទេសអូស្ត្រាលីយើងរួមបានយូរដោយសារតែឆ្នាំក្រសួងសុខាភិបាលមន្ទីរពេទ្យយើងល្អណាស់ល្អរដ្ឋាភិបាលចំណាយលុយច្រើនមែនប៉ុន្តែការខ្វះខាតតែមន្ទីរពេទ្យមួយនៅប្រទេសខំរកលុយអំពាវនាវឲ្យបងប្អូនជួយដើម្បីឲ្យបានគុណភាពសេវាកម្មរបស់មន្ទីរពេទ្យនឹងជួយបងប្អូនឲ្យគេហៅថាល្អជាងគេក្នុងពិភពលោកអាហ្នឹងតែសំខាន់ជាងគេបងប្អូនបាទអរគុណច្រើនរស់ស្អីនឹងបងប្អូនត្រូវយល់កន្លែងនេះមែនទេខ្ញុំសូមអង្វរបងប្អូនបើយល់ជួយចែកចាយឲ្យយល់ទេការមិនយល់ទេអ្នកណាដែលទួលគុណវិបត្តិអត់នោះគឺយើងផ្ទាល់នឹងឯងយើងក៏ស្លាប់ងាយយើងសោកចិត្តបើថាទៅជួបវិជ្ជាមណ្ឌលឬក៏យើងដឹងនីតិសុខភាពខ្លះខ្លះយើងថាអីរោគសញ្ញាហាក់ដូចជាមិនមែនឲ្យយើងធ្វើវិជ្ជាមណ្ឌលណាយើងដឹងរោគសញ្ញាខ្ញុំជម្រាបយកនឹងតិចខ្លះណាឆ្ងល់អីសោះរោគសញ្ញាខ្លះយើងដឹងវាមិនបាច់ស្អាតសំស្អាតតែសោះព្រោះវាមិនត្រូវការសោះអា virus នេះខ្មែរយើងហៅ virus នេះវាមិនបញ្ហាអត់ត្រូវការថ្នាំផ្សះផ្ទាល់តែសោះចឹងទៅ pharmacy គេឲ្យតែថ្នាំដែលយើងលេបទៅដើម្បីសម្រោះបន្ថយរោគសញ្ញាទេមកដល់សាប់ទីនេះសេលីនដែលសាប់មកសេលីនយករូបបានយុគគុណនឹងទីដងចឹងប្រទេសអូស្ត្រាលីរស់ដល់រហូត87យ៉ាងតិចណាគេគាត់ជាស្ថិតិទៅគេចែកទៅណាពាក្យខ្មែរយើងមិនហៅឲ្យគេហៅទៅបូកទៅគេ average មកជំនឿខ្មែរយើងក៏មិនរូបបានយុដែរបងប្អូនណាបើគិតជាពីកងារហូតដល់មនុស្សចាស់ណាខ្ញុំឃើញថាបើឃើញមនុស្សម្នាក់បាន100ហ្នឹងបានតែមិនបានទីណាប្រសុកនេះ82 86 87បានច្រើនគ្នាណា70 plus នៅ10000ខ្លះ90នៅ10000ណាដល់បូកចូលមកឡើងយើងរូបបានលេខ3ដោយសារតែសុខាភិបាលនិងរដ្ឋាភិបាលនិងផ្នែកការថែទាំការយល់អំពីសុខភាពនេះសំខាន់ណាបាទសម្រាប់បងប្អូនត្រូវយល់ថាការរស់ដោយសារបានអ្វីដោយសារតែឆ្នាំសង្កេតនឹងរោគសុខាភិបាលបាទខ្ញុំចេះនិយាយដដែលដូចខ្ញុំជម្រាបថាដំណឹងថ្មីមែនទែនអំពីឆ្នាំផ្សាត់ដែលអ្នកអេកកទេសខំប្រឹងរងណាគឺថាដើម្បីអ្វីបើប្រកាសខ្ញុំនិយាយខ្ញុំចង់បងប្អូនបេឡាម៉ូនីកជាពិសេសអាមួយខ្ញុំណាយើងអាចរកបាន100ទៅ120អនាគតបែបបងប្អូនមិនស្មានបានស្ដាប់ខ្ញុំនឹងនិយាយជូនម្ដងទៀតជូនបងប្អូនម្ដងទៀតអំពីជាហេតុថាការរស់ឲ្យបានយូរកាន់ longevity ចង់ទីវិជីក្នុងខ្លួនអ្នកណាមាន longevity gene មាន agen ក្នុងខ្លួនយើងដើម្បីឲ្យរស់បានយូរណាប៉ុន្តែយើងឲ្យវាខ្ជិលទៅវាដេកក្នុងខ្លួនទៅព្រោះមនុស្សយើងការវិវត្តតាំងពីស្វាតាំងពីមុនស្វាតាំងពីអីរហូតមកទៅរាប់លានឆ្នាំនេះគ
ឺថាវាមានតែ longevity gene អាចែនរបស់ក្នុងខ្លួនយើងដែលវាតស៊ូការតស៊ូគេហៅ challenging រហូតហ្នឹងធ្វើឲ្យយើងរស់បានយូរហ្នឹងបងប្អូនមកប៉ុន្តែយើងសប្ដាហ៍នេះស្រណុកពេកដោយសារតែខួរក្បាលខ្ញុំបន្ទោសខួរក្បាលខួរក្បាលយើងធំជាងគេបងអស់ព្រៀបធៀបនឹងសត្វដទៃព្រៀបធៀបធំយ៉ាកុំឃើញថាប៉ុណ្្នឹងទូចុះតម្លៃធំគេគិតជាខ្លួនខ្លួនក្បាលប៉ុណ្្នឹងជាតួខ្លួនរបស់យើងគេហៅថាយើងគេហៅ proportional ratio ពីអង់គ្លេសណាតើវាគិតជាតួខ្លួនជាមួយខួរក្បាលយើងធំជាងសត្វសត្វដទៃប៉ុន្តែយើងក្នុងក្រសួងសត្វគេហៅ animal kingdom គំនិតថាមនុស្សយើងគឺជាសត្វដូចគេដូចឯងប៉ុន្តែយើងមានខួរក្បាលឆ្លាតការឆ្លាតហ្នឹងជួយឲ្យឆ្លាតពេកការវិវត្តក្រោយពីសង្គ្រាមលោកលើកទី1ទុកទី2ណារោគចាក់រំអីបង្កើតទៅវាឆ្លាតពេកទៅវាទៅមានបញ្ហាទៅសុខថ្ងៃរោគបញ្ហាដោយសារការរស់នៅសំណុកសុខសบายឆ្ងាញ់ពេកអីចឹងទៅវាមានរោគមួយទៀតទៅគឺរោគ lifestyle disease គេថារោគជំងឺដោយសារការសំណុកការសុខសบายការរស់ដើម្បីហូបមិនមែនហូបដើម្បីរស់ណាអានេះយើងចេញនិយាយលេងបងប្អូនឲ្យយល់កន្លែងហ្នឹងឡើយបងប្អូនពេលដែលហូបបាញ់ឡប់ឡងអីគិតថាតើខ្ញុំហូបដើម្បីរស់ក៏ខ្ញុំរស់ដើម្បីហូបបាទទៅគិតកន្លែងហ្នឹងយើងមិនហែងថាមិនហូបសោះដូចមិត្តភក្តិខ្ញុំនិយាយលេងយ៉ាងនេះមកពីអាមេរិកណាចង់ញ៉ាំញ៉ាំឆាញ៉ាំទៅព្រួយបារម្ភចឹងខ្ញុំសង្កុំខ្ញុំថាអញ្ចឹងបញ្ហាដល់ខួរក្បាលរបស់យើងវិញបើជួបពិភពលោកបង្កើតយ៉ាងហើយយើងមិនមែនទៅរស់នៅធ្វើឯកោអនាថោណាកាយើងរស់ដូចគេដូចឯងដែរប៉ុន្តែយើងត្រូវគិតថាពេលណាដែលយើងសប្បាយតែទៅ restaurant អាយ៉ាំឆាហ្នឹងដឹងថាខ្លាំង 70% វាមិនសុខភាពឡើយយើងញ៉ាំចុះប៉ុន្តែកុំភ្លេចបញ្ចេញធម្មពលកុំភ្លេចបញ្ឆេះអាម្ហូបអាហារដែលយើងបញ្ចូលណាចាក់សាំងណាខ្ញុំចេះនិយាយថាមនុស្សយកដូចឡានយើងចាក់សាំងដូចអ៊ំស្រីគាត់និយាយលេងណាអាអូនមកបេះមិនទៅត្រូវលេងបែបនេះលេងបែបនោះវីតាមីននេះនោះថាដល់បងស្រីបងឯងត្រូវចេះត្រូវគិតថាយើងមនុស្សយើងដូចឡានអញ្ចឹងឥឡូវឡានយើងខូចធំទឹកខូចចទៀនខូចកង់ឡានថា3មុខទៅសោះហើយបើយើងចង់ទិញតែឆ្នាំតែមួយមុខគាត់ទៅដូរជាងឡានចុះអាកង់ឡានចុះអាធុងទឹកហ្នឹងវាទៅណាបើកឡានទៅឆេះម៉ាស៊ីនណាអញ្ចឹងមកគាត់យល់ម្ល៉េះខ្លួនយើងមានបណ្ដាបណ្ដាច្រើនផ្នែកផ្សេងទៅជាផ្នែកទឹកផ្នែកផ្សឹងខួរក្បាលផ្សឹងសក់ផ្សេងសិតតែមានផលប្រយោជន៍ទាំងអស់តែយើងត្រូវការថែទាំវាយល់អានេះខ្ញុំចង់យល់អញ្ចឹងតែខាងមួយដាក់ជាតិគឺអាយុ100ប្រកបជាបាន100ឆ្នាំតែលើកថ្ងៃណាបើបងប្អូនចង់ដឹងតើខ្ញុំចង់ដឹងថាចង់រស់បាន100ឆ្នាំ120ឆ្នាំដាក់មកខ្ញុំបាត់ខ្ញុំនឹងជួយបងប្អូនអត្តក្រាក្តិតក៏តែខ្ញុំជប់ទៅការគេយុគមិនពុតជាមួយផៃជាបងនេះពេញតែចូលខ្ញុំទៅទុកនៅអត្តក្រោយទៀតទៅចប់ប៉ុន្តែជាមួយផៃជាទឹកក្រោយបងនេះពេញតែនឹងជំនួសខ្ញុំបាទខ្ញុំជំរាបឲ្យដឹងមុននេះជំនួសម្លែងបកតែរឿងធម្មសានេះគេរកឃើញថាហ្នឹងអាហាឡេស៊ីនេះគេថាគេយកកុំព្យូទ័រគេសាកមើលរាប់អូកុំព្យូទ័រវាល្អម្យ៉ាងវាជួយឲ្យយើងមើលថាតើណាមួយអាម៉ូលេគុលណាមួយដែលអាចនឹងសម្រាប់មេរោគបានហើយគេរើសហើយគេបានសាកល្មងអានឹងវាជារឿងវែងឆ្ងាយខ្ញុំកាត់ទៅចោលខ្លីណាអានឹងវែងណាគេរោគរហូតដល់គេយកអាវ៉ៃរុសទៅសម្រាប់អាមេរោគបាក់តេរីទៀតណាបាទអានឹងគឺបងប្អូននឹងយល់ទៀតអានឹងគឺល្អយ៉ាងណាបាទហើយជួយគេយកវត្ថុធាតុដើមដូចដើមឈើដើមរុក្ខជាតិមកចម្លងរោគជាតិឆ្នាំទៀតណាដើម្បីឲ្យជួយសម្រាប់មេរោគហ្នឹងក៏រឿងមួយដែរហើយមានអីច្រើនទៀតខ្ញុំសូមកាត់ឲ្យខ្ញុំអត់និយាយវែងពូវែងពេកអាតាមផ្សះហ្នឹងណាមកណាស់គេអាចឲ្យក្រោយគេនឹងយកបាទគេនឹងយកអាមេរោគវ៉ៃរុសហ្នឹងទៅប្រឆាំងជាមួយអាបាក់តេរីមកអាបាក់តេរីវិញណាហើយចារនេះសម្រាប់ការពិសោធន៍ហ្នឹងគឺរោគធ្វើឲ្យប្រព័ន្ធការពារយើងស្គាល់អាមេរោគទៅវិញឬស្គាល់អាកោសិកាមហារីកដើម្បីប្រឆាំងសម្រាប់អាកោសិកាមហារីកយើងសម្រាប់យើងប្រើឈីម៉ូណាដែលក្អួតដែលរុះសក់ដែលអីវេទនាអាកម្មរស្មីកម្មអីអនាគតសង្ឃឹមថាគេនឹងរោគឃើញស្អីផ្សេងទៀតដែលធ្វើมันឲ្យធ្វើបាបដល់ខ្លួនយើងខ្លាំងពេកណាបាទអាមួយសំត្រឹមតែអាយុ80អត់ទេអាយុ120មកអាមួយគឺថាអាយុ120ពូអាមួយឯងមានកាន់120ពូអាមួយធ្វើពលកម្មជានិចអាមួយហាត់ប្រាណជានិចហាត់ប្រាណបានលុយអាមួយធ្វើហាត់ប្រាណបានលុយអូខេម្ល៉េះអាមួយនឹងសង្ឃឹមទៅរកបាន100 120ហើយមានសុខភាពល្អទៀតតែអាមួយត្រូវគិតមួយខ្ញុំនិយាយស្ងាត់ស្ងាត់ណាខ្ញុំជម្រាបមកសក់ខ្ញុំខ្ញុំតែនិយាយតាម BMI អាមួយទៅគិតតែ BMI ទៅគឺអាមួយគឺរស់បាន120បាទឥឡូវបកមករឿងរោគនេះដែរគឺថាខ្ញុំផ្សះណាបងប្អូនទៅគិតកន្លែងហ្នឹងមិនត្រពួយបារម្ភមែនតើណាអាពាក្យប្រអត្តន័យថ្មីគេហៅថាពីដើមគេហៅថា Golden Staff ណាគេអពូអាមេរោគអា Staff លោកខកកាយហ្នឹងគេថាមាសហ្មងមាសគឺថាយើងកំចាត់វាមិនបានពណ៌វានៅតែមាសរហូតណាគេហៅវាខ្លាំងវាគឺថាធ្វើឲ្យយើងពិបាកនឹងសម្រាប់វាណា
មន្ទីរពេទ្យតែមានមួយមួយព្រួយបារម្ភបានគេពាក្យអត្ថន័យមួយគេថា AMR anti micro resistant ណា AMR ហ្នឹងគឺមួយទៀតព្រួយបារម្ភខ្ញុំជម្រាបយ៉ាងម្ល៉េះគឺត្រូវព្រួយបារម្ភតែឯកទេសព្រួយពេកគាត់ថាថ្ងៃក្រោយតែយើងឈឺអីគឺទៅមកអត់មានថ្ងៃបោកវិញទេអញ្ចឹងចប់រឿងសំផ្សះសិនតែដល់ថ្មីមួយទៀតដែលខ្ញុំជម្រាបអំពីបញ្ហារឿងគេយើងភ្លេចភ្លាំងគេហៅថា dementia ស្គាល់យើងថារោគភ្លេចភ្លាំងនៅស្រុកនេះហៅ dementia ឬក៏ពាក្យឯកទេសហៅ Alzheimer's disease ណាមកមករឿងនឹងទៀតអានេះនិយាយមិនទាន់មិនសមមិនដែរអានេះថ្មីខ្ញុំជម្រាបបងប្អូនម្ដងហើយប៉ុន្តែនេះមិនសមមិនគេនិយាយដល់ខ្លីគេថារឿងអ្វីបានជាយើងមានរោគភ្លេចភ្លាំងអ្នកអ្នកគេថាពុកម្ដាយខ្ញុំភ្លេចភ្លាំងអាយុទៅ60ជាងសោះមិនភ្លេចភ្លាំងអញ្ចឹងចុះណាបើយកទៅទៀតអញ្ចឹងអត់ដឹងអីទេនោមក៏មិនដឹងញ៉ាំក៏អត់ដឹងអត់ឃ្លានអត់អីទេចុកក៏អោបបើកបត់ទៅមិនបើកបត់ទេក៏យើងជំរុញឲ្យគាត់បើកបត់អានទៅជារុក្ខជាតិដូចដើមឈើអញ្ចឹងដូចបន្លែផ្លែឈើអីបន្លែអាហ្នឹងដែលយើងប្រួនបារម្ភរោគដែលភ្លេចភ្លាំងនេះខ្ញុំជម្រាបដាក់ដែរតិចបងប្អូនយល់នេះកុំអោយវិថាយើងចិត្តតែខឹងខ្លួនយើងខ្ញុំពីអង់គ្លេសថា why me មិនក៏ខ្ញុំមិនក៏ខ្ញុំគេមិនមិនអញ្ចឹងទេបងប្អូនខ្ញុំបានតាមនីតិសុខភាពហ្នឹងដើម្បីឲ្យយើងកុំឲ្យរោគភ្លេចភ្លាំងឲ្យបានរស់បានយូរសុខភាពល្អដោយសារតែគូក្បាលយើងដែរតើយើងអនុវត្តទៅតាមវិជ្ជាសាស្ត្រឬអត់នីតិសុខភាពនេះចង់ឲ្យបងប្អូនអនុវត្តដើម្បីឲ្យរស់បានយូរហើយបានសុខភាពល្អទៀតអានេះនីតិសុខភាពនេះចំណាំប្រទេសអូស្ត្រាលីក៏មានដែរក្នុងអាទិត្យមាន2ថ្ងៃអានេះសម្រាប់បងប្អូនស្ដាប់ណាលោកដុកទ័ររ៉ូសវ៉លខឺណានឹងជាមួយនឹងឯកទេសអសតការីមួយដែរណាលោកយ៉ារ៉ូគ្វីកលីហ្នឹងគាត់និយាយដូចខ្ញុំយ៉ាងហ្នឹងដើម្បីបងប្អូនយល់ទេបើបងប្អូនយល់រួមបានយូរសុខភាពក៏ល្អទៀតអាយុ60ឆ្នាំឡើងលើគឺយើងមានបញ្ហាភ្លេចភ្លាំងមួយក៏អញ្ចឹងអ្នកឯកទេសនិយាយច្បាស់ណាសំខាន់ថាដោយសារយើងរស់បានយូរពេកទេពីដើមយើងរស់បានត្រឹមតែ30ឆ្នាំទេឆ្នាំ1800ទៅឆ្នាំ1900ណា30ទៅ35ឆ្នាំឥឡូវអាមួយអាយុម៉ានអាមួយតោះខ្ញុំមកមួយខ្ញុំចង់ដឹងនេះឃើញទេអ៊ំចាស់ចាស់ខ្ញុំជួប100ក៏មានខ្មែរយើង100ជាងក៏មាន101 102ទៅអ៊ំខ្លះទៀតមក90 supply អីមើលខ្ញុំមើល90 supply ខ្ញុំសុំសរសើរមកដោយសារអ្វីហ្នឹងសំណួរអញ្ចឹងបងខ្ញុំចេះនិយាយបកមករឿងទីពេទ្យមិនមែនថាចង់ឲ្យបងប្អូនជួបមុនទីពេទ្យណាយើងត្រូវតែគិតខ្ញុំនិយាយដដែលដែរដោយសារខ្ញុំទៅប្រជុំខ្ញុំប៉ុន1999គឺអញ្ចឹងឯងបើយើងចាស់ណាស់កាន់តែប្រើឆ្នាំប៉ាសង្កើប៉ាមន្ទីរពេទ្យច្រើនណាស់តើលុយមកពីណាអាហ្នឹងដែលរដ្ឋាភិបាលកាន់តែយ៉ាប់ទៅយ៉ាប់ទៅណាអ្នកដែលបានលុយគឺអ្នកបងតាក់មកអីណាតែអ្នកបងតាក់มันអាចទ្រលបានរួចទេព្រោះយើងចាស់ទៅចាស់ទៅគេហៅ aging population ពីអង់គ្លេសតែមែនប្រទេសគ្រប់គ្នាគឺថាចាស់ទៅចាស់ទៅមិនសូវមានក្មេងទេប្រទេសជប៉ុនក៏មានបញ្ហាដូចយើងមិនបាត់ប្រទេសអូស្ត្រាលីយ៉ាងប្រទេសខ្មែរប្រទេសខ្មែរដែលសារពលពលសម្លាប់អស់ច្រើនណាមិនមែនរឿងល្អទេបងប្អូនណាអូស៊ីមឡៅអាចេះស្គាល់ស៊ីមឡៅអានោះអាចេះជួបគ្នាសំអាញ់សុខសប្បាយទេអាចេះអើយជាមួយអាហៀជួបគ្នាសំអាញ់ចែកល្អវីតាមីន D សុំសរសើរកៅស Supply number 1អាហៀ80 Supply អានេះខ្ញុំសរសើរតែថាយើងបានវីតាមីនល្អយើងកម្រឈឺខ្ញុំជឿថាអាចេះស៊ីមឡៅនឹងកម្រឈឺខ្ញុំជឿដោយសារវីតាមីនគឺខ្ពស់ប្រព័ន្ធការពារគាត់ខ្លាំងគាត់មិនសូវមានបញ្ហាហើយខ្ញុំមកឈាមនិយាយលេងសុំទោសណាជាប៉ុស្តិ៍ស្អីល្អទាំងអស់នេះសូមសរសើរដោយសារការថែទាំសុខភាពរបស់គាត់ខ្ញុំសូមចង់សរសើរអ្នកណាបានជោគជ័យផ្នែកសុខភាពខ្ញុំសរសើរខ្ញុំជូនមេដាយមកតើអនាគតរបស់ខ្ញុំមានលទ្ធភាពណាខ្ញុំផ្ញើសញ្ញាបត្រមកអ្នកណាសុខភាពល្អមិនដែលសូវឈឺហើយបានអាយុដល់90 supply ខ្ញុំចង់ដាក់តាមប៉ុស្តិ៍ធ្វើសញ្ញាបត្រមួយហ្មងសូមសរសើរហ្មងណាសញ្ញាបត្រថាសុខភាពល្អរស់បានយូរជាគំរូដល់ប្រជាជនគ្រប់គ្នាណាអានេះជោគបើយល់ស្របចាំដាក់តាមខ្ញុំខ្ញុំសុខចិត្តចំណាយលុយផ្ញើតាមប៉ុស្តិ៍ជូនទៅបងប្អូនប្រទេសណាក៏ដោយអាឡឺម៉ង់ប្រទេសអាមេរិកប្រទេសកាណាដាអីក៏ដោយខ្ញុំជូនតែសុខយើងអីក៏ដោយណាយើងរស់យូរបានយូរពេកគិតតែពីដើមបាន30លើយើងបាន60មានតែខួរក្បាលយើងអស់តើមិនបានដល់60ដល់60មិនសិនឡានក៏វាចាស់ក៏វាទ្រោកវាខ្លាំងតែទ្រោកណាខ្មែរយ៉ាងទ្រោកស្អីក៏ឡោកអត់យល់តែដោយសារវិទ្យាសាស្ត្របងប្អូនកំភ្លេចដោយសារតែវិទ្យាសាស្ត្រវិទ្យាសាស្ត្រដូចខ្ញុំជម្រាបយប់នេះគឺជាដំណឹងល្អៗដល់បងប្អូនដើម្បីថែរក្សាសុខភាពបានយូរហ្នឹងហើយដែលសំខាន់បើយើងមានប្រដាប់ប្រដាឆែកទាំងអស់ក្រៅជូនណាស់នៅវិជ្ជាមណ្ឌលគាត់ថាអូនេះឆែកនេះឆែកនេះឆែកនេះអានោះគាត់ជាអ្នកទៅគេហៅថាកន្លែងនៅស្រុកនេះវាមានកន្លែងឡានវាមាន2មានតែជូនអាប់តែមើលម៉ាស៊ីនដើរស្មើស្មើបើមិនស្មើទេអានេះខិតតែខុសគ្នាមនុស្សទីគាត់វិជ្ជាមណ្ឌលតែឯងឯងមិនសិនតែឯងដូចដើមស្មើមិនអត់ទៅជាងជួសជុលឡានទៅសេះសបុតពេទ្យមកមកជាងជួសជុលឡានជាងជួសជុលឡាននឹងបង្យល់អំពីការថែទាំប្រដាប់ប្រដាគ្រឿងឡានហ្នឹងគឺពួកខ្ញុំនឹងឯងជាសតការីមកដល់
សម្បត្តិពេទ្យអូនឯងត្រូវលេបថ្នាំនេះត្រូវចេះចេះថែទាំចេះហើយនឹងមានវីតាមីនខាងក្រៅច្រើនណាជួយសុខភាពឲ្យយើងល្អចឹងចេះអានោះហើយដែលយើងរស់បានយូរដោយសារតែយើងយល់ខ្លួនយើងរបស់យើងជាជាងអាយុបានត្រឹម30យើងបាន60ឡើងលើឥឡូវយើងអូស្ត្រាលី87 87ជាភាគមធ្យម87អាចេស៊ីមឡូហ្នឹង87មិនអាចេស៊ីមឡូយើងមើលលទ្ធផលហ្នឹងចែកប្រហែលជា120 110 20ដល់មកឲ្យតែថែរសំសុខភាពប៉ុន្តែអាប៊ីអឹមអាយមួយទៀតតម្ងន់របស់យើងសំខាន់របស់សុខភាពមួយយើងឆិតឈាមស្អីក៏ល្អទៅអស់កុំភ្លេចមួយរង្វាស់តម្ងន់ធ្វើម៉េចអ្វីនឹងដូចខ្ញុំថាយើងក្រោម23អាប៊ីអឹមអាយនឹងអារង្វាស់ក្រោម23ទៅគឺថាយើងល្អហ៎គឺខ្ញុំជឿហ្មងបើឡានយើងឆិតទៅស្អស់ល្អទាំងអស់ហើយសម្សិននេះក៏ស្អស់កង់ឡានយើងក៏ល្អស្អីក៏ល្អសឹកកង់ឡានយើងដាក់ស្អីបងខ្លាញ់បាញ់ព្រីរងថ្ងៃទៅអសតកម្មនេះជាជូនហើយយើងនៅមានរបស់ធម្មច្រើនណាស់ជួយសុខភាពយើងអាហ្នឹងដែលធ្វើឲ្យយើងរស់បានយូរអាហ្នឹងសំខាន់ណាស់បងប្អូនណាបាទម្ល៉េះគឺថាការដែលភ្លេចភ្លាំងដោយសារតែយើងរស់បានយូរមួយនៃឯកទេសក៏ជម្រាបសំបញ្ញយ៉ាងដែរអាហ្នឹងខ្ញុំជម្រាបយូររឿងយូរឆ្នាំតដែលដែរណាប៉ុន្តែខ្ញុំជារំលឹកថាស្អីថ្មីណាមកធ្វើម៉េចដើម្បីរស់បានយូរមួយទៀតខ្ញុំជម្រាបអាចេស៊ីមឡុងមិនដែរទីមួយគឺថាយើងបានយូរដោយសារយើងថែទាំខួរក្បាលយើងបានយូរដោយសារសុខភាពដោយសារមហូបអាហារច្រើនណាដែលជួយខួរក្បាលបងប្អូនឃើញរូបនេះសែលម៉នមានខ្លាញ់អាខ្លាញ់ត្រីសែលម៉នដែលជួយយើងណាឲ្យខួរក្បាលយើងបានលូតលាស់ហើយបើយើងប្រើខួរក្បាលទៀតកោសិកាខួរក្បាលតាំងតែវិជ្ជាជាងមិនថ្លឹងអ្នកណាខ្ជិលអត់សូវមើលសភៅគិតតែមើលទូមើលរឿងមើល Facebook ច្រើនអីចឹងវាអត់មានប្រការអីខួរក្បាលហ្នឹងវាស្ពឹកទៅវិញព្រោះយើងអត់គិតឡើយបើយកថ្លឹងខួរក្បាលអ្នកនឹងពីរណាតាំងពីអ្នកនឹងមួយអ្នកប្រើខួរក្បាលច្រើនឯកម្រិតសលៀងកណ្ដមុតខ្លាំងថ្លឹងជាមួយអ្នកខួរក្បាលអត់ប្រើសោះគឺថាអ្នកដែលប្រើខួរក្បាលយ៉ាងច្រើនគឺធ្ងន់ជាងអ្នកនេះធ្ងន់ជាងពួកកោសិកានៅតែបង្កើតទៅយើង80 ផ្លាយ90ក៏ដោយនៅតែបង្កើតនោះឲ្យខួរក្បាលកាន់តែធំមិនមែនធំចេះទេណាខួរក្បាលកោសិកាក្នុងវិកាន់តែរីកពួកខួរក្បាលយើងវាមានកលមានសពម្យ៉ាងទៀតដល់វិកតុបតុបកុំឲ្យតែយើងប៉ះអីអីណាកុំឲ្យវាបែកកោសិកាខួរក្បាលដោយមានអាស្រោមខួរក្បាលណាវាអាចរីកទៅទៀតហើយអ្នកដែលផឹកស្រាទៀតកាន់តែរួយវិញអ្នកផឹកស្រានិងអ្នកអត់ផឹកស្រាខ្លាំងទៅគឺអ្នកផឹកស្រាស្រាលជាងអ្នកអត់ផឹកស្រាអ្នកប្រើខួរក្បាលកាន់តែធូរជាងទៀតដោយសារកោសិកាវិញកោសិកាគ្រប់យ៉ាងជាពិសេសកោសិកាដែលគឺឲ្យយើងកុំបាត់ភ្លេចភ្លាំងអានឹងរស់ដោយសារយូរហើយមួយទៀតដែលខ្ញុំជម្រាបមានស្អីទៅបើយើងបានខួរក្បាលចងចាំល្អមានតែមហូបអាហារពីស្គាល់និងសុខភាពប៉ុន្តែមួយទៀតនៅតែការពីអ្វីទៀតការផ្សំគ្នាដូចខ្ញុំនិយាយឡានរបស់មិញជម្រាបបងប្អូនជាងឡានអានេះខ្ញុំបន្ថែមណាបងប្អូនបន្ថែមបន្ថយណាគឺថាឡានភីចិនគេដំណឹងថ្មីៗគេខ្លីៗតពី1ម៉ាត់ឯក្នុងរ៉ាឌីយ៉ូបើខ្ញុំបំឆែមឲ្យបងប្អូនយល់ទេគឺឡានរបស់យើងមានអ្វីខ្លះក្នុងខ្លួនយើងណាបេះដូងគឺម៉ាស៊ីនបូមទឹកបងប្អូនណាជាតិស្ករក្នុងខ្លួនច្រើនពេកវាធ្វើរលាកកោសិកាប៉ះពាល់ដល់ភ្នែកដល់កលៀនណាដល់ខួរក្បាលរបស់យើងណាអស់ហ្នឹងហើយដែលជាយើងត្រូវការពារខាប់ត្រូវតែការពាររោគបេះដូងវាពាក្យអង់គ្លេសវាប៉ាត់ពាក្យមួយម៉ាត់ខាយូវ៉ាស្កូឡាឌីស៊ីគឺរោគតំណាក់តំណងគ្នាតាំងពីបេះដូងបាញ់ឈាមទៅសួតទៅអីក្រោមជើងទៅគុកបាត់ទៅអីទៅភ្នែកអីនៅកន្លែងនេះហ្នឹងគឺកម្មជនទាំងអស់គ្នាបើយើងចេះថែទាំរោគនោះបាននឹងណូឈាមយើងនឹងណូល្អមិនខ្ពស់ពេកមិនអីពេកគឺរស់បានយូរផ្សំនឹងគុកក្បាលយើងទៀតដែលខ្ញុំថាដូចកម្រិតជាសលៀងទៀតវាកាន់តែមុតទៀតរស់បានយូរគុកក្បាលនៅតែល្អនៅចងចាំយើងមិនបាច់ឲ្យគេដូរកតោបជូនយើងទេអាយុអមួយអាយុ100ក៏នៅតែមិនបាច់អ្នកណាដូរកតោបជូនទេអ្នកណាមិនបាច់បិចុកបាយទេយើងធ្វើខ្លួនឯងបានយល់ទេអានឹងដូចជនជាតិជប៉ុននៅកោះអ៊ីណូគុណាវ៉ាអញ្ចឹងអាយុ100ជាងគឺគេនៅមើងមកគេថែទាំខ្លួនគេបានគេនៅណាពួកគាត់រៀនរស់របៀបរបបបុរាណពីមុនណាណាបុរាណវាមានពីរបុរាណនិយាយអត់ចង់ចេះដឹងយើងបោះចោលអាណាដែលមិនល្អណាអាណាល្អយើងរើសអញ្ចឹងយើងត្រូវការរើសទាំងពីរគឺយើងខ្ញុំនិយាយយើងដូចរៀបការរបៀបរបបទាំងពីរហ្នឹងរបស់បារាណនិងសម័យមើលអាណាល្អយើងទុកអាណាមិនល្អបោះចោលដោយយើងមានប្រព័ន្ធខ្មែរយើងក្រៃមកស្អុយនេះយើងឃើញប្រទេសនេះគេធ្វើការសិក្សាការជជែកគ្នាស្មោះត្រង់ជាមួយគ្នាគឺជាការល្អយើងនិយាយរឿងហ្នឹងតាំងណាមិនល្អដល់ជជែកគ្នាតែពីក្រោយខ្នងដូចកាឌីស៊ីទាំងហ្នឹងទៅយើងបោះចោលតែអញ្ចឹងតែលលុំឯងក្នុងសង្គមយើងណាអាហ្នឹងអាចទឹកលុំផ្អែមហ្នឹងក៏ការពារអារោគស្អីស្អីផ្សេងផ្សេងទៀតការពារទៅជង្គង់ក៏ការពារយើងដឹងខ្ញុំជម្រាបថាជង្គង់យើងដូចកង់ឡានចឹងបើយើងចេះថែទាំតាំងពីក្មេងដល់ចាស់ណាយើងអត់ឈឺជង្គង់អាយុ70 80នៅតែអត់ឈឺជង្គង់ណាតែយើងប្រើមិនបានគិតគូរមិនបានយល់ទេមិនថាមិនបានគិតគូរយើងមិនយល់នៅនីតិសុខភាពអត់បងប្អូនយើងអ្វីទៅតែធ្វើឲ្យក្បាលជង្គង់យើងរស់បានអត់បានល្អយូរកង់ឡានចឹងយើងចេះថែទាំទេ
ថែទាំមួយទៀតគឺកង់ឡានយើងនឹងជិះទីឡានរបស់យើងអាចចាញ់ខ្នងយើងម្សិលមិញនឹងម្សិលមិញហើយថ្ងៃសៅរ៍ខ្ញុំជួបប្រទេសបងប្អូនខ្មែរយើងច្រើនមកវិស័យខ្មែររឿងបញ្ហាចាញ់ខ្នងមួយហើយនឹងជួបជាតិមួយទៀតថ្ងៃព្រឹកអាចចាំខ្ញុំទៅប្រជុំជាមួយក្រសួងខ្ញុំជឿចិត្តឲ្យយល់ផ្នែករឿងក្រសួងហ្នឹងក្រសួងនារីបង្រៀនអ្នកជនភៀសខ្លួនមកថ្មីថ្មីអ្នកទឹកមកនៅអូស្ត្រាលីថ្មីថ្មីជនជាតិដែលអត់ចេះភាសាអង់គ្លេសមកគេបង្រៀនធ្វើដេកអោដេនេះដេនោះមុខរបរឲ្យខ្ញុំគេអញ្ជើញខ្ញុំទៅជួយយោបល់នេះទៅធ្វើម៉េចទៅរកថវិកាម៉េចទៅរកកន្លែងឲ្យធំជួយគេអញ្ជើញខ្ញុំពីរអ្នកណាតាមទីប្រឹក្សានោះហើយខ្ញុំមានតែពីរអ្នកទៅខ្ញុំឲ្យយោបល់តែ2ម៉ោងទៅធ្វើនេះទៅនោះទៅគេសប្បាយចិត្តណាហើយដើម្បីលក់របស់របររបៀបម៉េចរបៀបម៉េចចឹងដែលបញ្ហាដែលខ្ញុំចង់ជួបនេះពេលដែលទីប្រឹក្សាម្នាក់គាត់ចេញទៅគាត់នៅខ្ញុំខ្ញុំគាត់ប្រងលាគេគេសុំយោបល់បន្តិចមិនតិចទេមួយម៉ោងបន្តិចនេះគេសួរយោបល់ពីសុខភាពហ្មងដែលប្រហែល3 4 5នាក់ហ្នឹងគាត់សួរយោបល់ខ្ញុំហ្មងមាននិយាយទៅរឿងម្នាក់ចោះគាត់ឈឺស្មាដល់គាត់ថាលើករួចអីមួយចង់គាត់ឈឺតាគៀកគាត់ឈឺខ្នងជើងខ្នងក្រោមអាក្រោមកញ្ចុងគូពីលើកញ្ចុងគូយ៉ាងហ្នឹងណាខ្ញុំក៏សុំមើលលទ្ធផលបានខ្ញុំបញ្យល់គាត់គាត់ច្បាស់ហ្មងហើយគាត់នឹងមកជួបខ្ញុំហ៎ហើយជាស្អែកគាត់មកជួបខ្ញុំខ្ញុំពន្យល់អំពីគុណវិបត្តិរបស់នេះនេះមកពីគាត់មិនបានយកចិត្តដល់ពីក្មេងចឹងចេះគាត់យល់ហ្មងគាត់ថាមែនប្រកបមែនរឿងស្មាររឿងនេះរឿងនោះណាអញ្ចឹងយើងដែលយើងមិនទាន់ទេមិនទាន់មានបញ្ហាអស់ហ្នឹងយើងគួរតែធ្វើម៉េចយល់ណាខ្ញុំទៅធ្វើម៉េចខ្ញុំចង់ជួបបងប្អូនយល់ចេះដូចយប់នេះយប់រៀងរាល់ពីត្រេងកាន់ពុទ្ធខ្ញុំចង់ជួបបងប្អូនយល់កន្លែងនេះបងប្អូនកន្លែងហ្នឹងមកការពារសំខាន់ជាងភាពបាទបងប្អូនណាដូចនោះក៏យល់គាត់យល់មែនទេក៏សប្បាយក៏ថាមកទុកគាត់នៅដែរឡងគាត់នៅមកខ្ញុំណាបាទហើយយើងត្រូវគិតថាវិជ្ជាមនិតគឺជាគាត់ជាអ្នកជួយនិមន្តយើងគាត់ជាអ្នកឆិតឆេរមានតែយើងមានបញ្ហាអីឃើញណាអញ្ចឹងអានឹងដែរហើយឆ្នាំសង្កូវយើងមើលដែរទៅជួយអ្វីខ្លះតែឆ្នាំដែលខ្ញុំជំរាបលើកមុនកាលបានភ្លេចផ្ទាំងវាមានរោគឃើញតែការសិក្សាទៅវាជួយមួយចំនួនអត់ជួយមួយចំនួនហើយ FDA នៅអាមេរិកក៏មិនព្រមឲ្យលក់ជាផ្លូវការប៉ុន្តែប្រើការក៏លើកទៅតាមវិជ្ជសាស្ត្រអ្នកវិជ្ជសាស្ត្រខ្លះអ្នកឯកទេសខ្លះគេចង់ជួយប្រើគេឲ្យប្រើនៅអូស្ត្រាលីគេចឹងដូចគ្នាគេមិនតាន់ឲ្យប្រើដោយសារតែវាបាន 100% បងប្អូនប៉ុន្តែឆ្នាំហ្នឹងគឺថាវាយកជាតិខ្ញុំចង់និយាយវិញឆាប់ព្រោះខ្ញុំជំរាបបងប្អូនម្ដងហ្នឹងជាតិហ្នឹងវាយកជាតិអាគេហៅជាតិប្រូតេអ៊ីននៅខួរនៅកោសិកាខួរក្បាលយើងថាអាម៉ាឡយគេហៅ toxic protein toxic protein ហ្នឹងគឺជាតិប្រូតេអ៊ីនជាតិសាច់ម៉ែវាធ្វើឲ្យរុំកោសិកាខួរក្បាលធ្វើឲ្យយើងភ្លេចភ្លាំងបានមានថ្នាំគេអាចយកជាតិអពុលជាតិប្រូតេអ៊ីននឹងចាញ់ពីអាក្នុងខួរក្បាលកោសិកាខួរក្បាលយើងហើយយើងទៅជាធម្មតាមួយយើងអត់ភ្លេចភ្លាំងព្រោះវិជ្ជាយើងជឿលឿនគក30ឆ្នាំយើងរស់បានដល់យើងដល់70 80% ដោយសារអ្វីដោយសារតែថ្នាំដោយសារឯកទេសដោយសារការស្រាវជ្រាវ which sort of pharmacy on it now debate មួយស្រាវជ្រាវដូចនៅនេះមានប្រហែល200មែនប្រទេសនេះគ្រប់ពិភពលោកគេមាន200ការសាកបងកាត់ត្រាណា200នឹង200គេថាក្រុម200នឹងគឺថាសាកបងថ្នាំតែបានជោគជ័យអត់នៅប្រទេសអូស្ត្រាលីយ៉ាងនេះនៅខេត្តមែលប៊នថា Austin Hospital កំពុងស្រាវជ្រាវរឿងអ្នកភ្លេចភ្លាំងឯងឃើញណាបាទហើយគេប្រយុទ្ធបារម្ភដោយសារចេះដោយសារយើងចាស់ទេប្រទេសអូស្ត្រាលីចាស់ច្រើនក្រោយពីសង្គ្រាមលោកលើកទី2ដូចខ្ញុំអញ្ចឹងចូលពពួកចាស់គេថាទុំចាស់ទុំខ្ញុំពីមុនចាស់ហើយខ្ញុំចង់ទុំចាស់ទុំទុំមកជ្រុះហ្នឹងអានេះការប្រយុទ្ធបារម្ភអីនឹងការចាស់ទុំហ្នឹងវាចេះតែភ្លេចភ្លាំងណាមិនចេះតែនេះអាហ្នឹងគេគិតថាក្នុង35ឆ្នាំទៅមុខទៀតហើយអ្នកភ្លេចភ្លាំងហ្នឹងគុណនឹង2ហ្នឹងខ្ញុំចង់និយាយស្ថាបតិបងប្អូនក្នុង Google នេះណាតើអ្នកពិភាក្សាប្រមាណមួយឆ្នាំនៅប្រទេសអូស្ត្រាលីនេះប្រទេសយើងកាន់តែច្រើនទៀតម្ល៉េះបានអ្នកឯកទេសប្រយុទ្ធបរំជាខំរោឆ្នាំដើម្បីឲ្យយើងរស់បានយូរហើយកុំឲ្យភ្លេចប្រកាសភ្លេចប្រាំពិបាកណាបងប្អូនខ្ញុំមានបងជីដូនមួយខ្ញុំផ្ទាល់មក15ឆ្នាំទៀតវេទនាដល់បងប្អូនទាំងអស់គាត់អត់ដឹងគាត់ដូចជារុក្ខជាតិទាំងអត់ដឹងបាត់ជើងគាត់នេះនោះគាត់បាត់អត់ដឹងគាត់ដោះខ្លោជួគាត់អត់ដឹងមកថាកុំអត់ដឹងមកខ្ញុំក៏អត់ស្គាល់មុនដំបូងដឹងតែយូរទៅយូរភ្លេចភ្លេចឈឹងមកអត់ដឹងតែម្ដងអាហ្នឹងនេះខ្ញុំពុយម្ដងតែយ៉ាងណិតណាប៉ុន្តែវេទនាទាំងអស់គ្នាបងប្អូនណាអាហ្នឹងតែបញ្ហាណាបាទខ្ញុំបញ្ចប់អារឿងដំណឹងថ្មីៗនឹងចោះ